និងជំន िति ក្រុមបន្តមកទទួលជ្រាបជាមួយនឹងប៉ាន់ដេមីនអន្តរជាតិថ្មីមួយជាបន្តដោយស្ថាបនិកក្រុមហ៊ុន Foxconn Lok Tarigo បានប្រកាសឈោះឈ្មោះក្នុងការបោះឆ្នោតជ្រើសរើសមេដឹកនាំថ្មីរបស់តៃវ៉ាន់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសាប៉ាន់ដេមីន RFP មហាសេដ្ឋីនឹងជាស្ថាបនិកក្រុមហ៊ុន Foxconn គឺលោក Terry Gou នៅថ្ងៃច័ន្ទទី28ខែសីហានេះបានប្រកាសថាលោកនឹងចូលឈ្មោះជាបេក្ខជនអេក្រិកម្នាក់ដើម្បីចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតជ្រើសរើសមេដឹកនាំថ្មីរបស់តៃវ៉ាន់នៅឆ្នាំ2024នេះបានតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP លោក Terry Gou បានគូបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មានដូចនេះថា ខ្ញុំបានសម្តេចចិត្តថានឹងចូលរួមនៅក្នុងការបោះឆ្នោតជ្រើសរើសប្រធាននាយកប្តីនៅក្នុងឆ្នាំ2024នៅក្រៅការប្រកាសនេះ logo ក៏ចាំបាច់ត្រូវតែប្រមូលបានហត្ថលេខាចំនួន29000ដើម្បីអាចឈោះឈ្មោះជាបេក្ខជនឯករាជ្យម្នាក់បានគួរបញ្ជាក់ផងដែរថាក្រុមហ៊ុន Falcon គឺជាក្រុមហ៊ុនគ្រប់គ្រងបរិខាមួយដ៏ធំសម្រាប់ក្រុមហ៊ុន Apple ហើយលោក Terry Go បានលាលែងពីតំណែងជាប្រមុខក្រុមហ៊ុននេះ នៅក្នុងឆ្នាំ2019នឹងបានចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនៃកាសតៃវ៉ាន់នៅឆ្នាំនោះផងដែរប៉ុន្តែបានបរាជ័យដោយមន្ត្រីបានតែងតាំងជាបេក្ខជនដំណាងឲ្យគណៈប្រជាច័ន្ទដ៏ធំរបស់តៃវ៉ាន់គូនមិងតាំងដែលមានទំនោរងាកទៅរកចិននោះទេ លោកគោបានជាយាមជាលេខទី2ផងដែរដើម្បីក្លាយជាប្រធាននាយដ្ឋបតីតំណាងឲ្យគណៈបកគុណមន្តតាំងកាលពីខែមករាឆ្នាំ2023តែនៅតែបរាជ័យគណៈគណៈបកប្រជាឆັງមួយនេះបានជ្រើសរើសចៅវៃទីក្រុងតៃប៉ិគឺលោកហួយ៊ូយីជាបេក្ខជនរបស់ខ្លួនដើម្បីចូលរួមប្រគប់ប្រជែងយកតំណែងជាមេដឹកនាំថ្មីរបស់តៃវ៉ាន់ជាមួយបេក្ខជនមកពីគណៈបកប្រជាធិបតីចម្រើននិយម ដែលជាបកកាន់អំណាចនៅតៃវ៉ាន់គឺលោកវិលៀមឡៃនឹងក្នុងការបោះឆ្នោតនៅខែមករាឆ្នាំ2024កម្មវិធីនេះឧបត្ថម្ភដោយផេសជ្ជៈពើកម្លាំង work pisawork បង្កាន់ធម្មពលជំនួយការចងចាំបនសាភីបស្រវង